Bad Susday Bongpong Akne, some swakum, the Jolmakan video clip of Bakyum Muini, video clip of Bakyum Tiny, Kirk Yum Bots Rai, June Bongpong Akne, Umpi, Peep Cockney, Rowing Keyword, Hainang Take, Mean Bongpong, Majum Noon, Tang the Suak Yum Ta, Ta Keyword, Jia Way, Ta Take Jia Way, Haitan Pinang, Muina, some Kan Jing, Muina, they twirl a video over by Yung Rang, Muina, they twirl a video over by Yung Tu. Muy na để thưa ao kia search video của bài dương chạp khởi. Ngày nít trong nâng chai đồng lệch nơi chúng nói chẳng ổn ni. Chỉ mê riêng thamay sẽ mẹp bông phô nâng ổn nìa. Sẽ mẹp bông phô thamay thamay để toàn bàn subscribe channel bọc nhóm. Bông phô nà chọc subscribe channel bọc nhóm. Bông phô nà chọc sẽ nhà rút quản đăng đầm bây tụt tuôn bàn nâng mê riêng video thamay thamay bị nhóm. Bẹp bọn tình nâng vị thí xác có đầu chí tích nếch nâng khăn ca rô lôi. Bị bản đăng dân cung YouTube muy ni. ប្រសិនបើបងប្អូនមានសំណួរអីផ្សេងៗឬក៏មានចម្ងល់អីផ្សេងៗបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំមានឱកាសខ្ញុំនឹងឆ្លើយតបនៅខមមិនរបស់បងប្អូនទាំងអស់បាទអញ្ចឹងយើងចូលទៅដល់ប្រធានបទរបស់យើងសម្រាប់ថ្ងៃនេះគឺ Keyword នៅក្នុង YouTube គឺចែកចេញជាពីរតាមពិតខ្ញុំចង់និយាយអំពី Google ហើយនឹង YouTube platform ពីផ្សេងគ្នាប៉ុន្តែគឺ search engine តែមួយទេដូចដែលអ្នកនរគ្នាធ្លាប់search នៅក្នុង Google ក៏ចេញវីដេអូ YouTube ទៅដែរមែនទេហើយអ្នកនរគ្នាបង្កើត channel YouTube បានគឺចេញមកពី Google ដូច្នេះ Google និង YouTube គឺជា platform ពីរផ្សេងគ្នាប៉ុន្តែស្ថិតនៅក្នុង search engine តែមួយបើសិនជាយើងនិយាយអំពីការទំហំនៃការ search រាប់លាន search គឺ search នៅក្នុង Google និង YouTube ទាំងអស់ដូច្នេះសូមបងប្អូនស្វែងយល់ឲ្យច្បាស់ហើយយល់ឲ្យកាន់តែច្បាស់អំពី Google និង YouTube បានន័យថាការ search នៅក្នុង Google ក៏ដូចជា search នៅក្នុង YouTube ការ search នៅក្នុង YouTube ក៏ដូចជា search នៅក្នុង Google ប៉ុន្តែការ search នៅក្នុង Google គឺយើង search all គ្រប់ មកដល់កន្លែងនេះគឺខ្ញុំចង់ញែកឲ្យបានច្បាស់អំពី keyword ជូនទៅដល់បងប្អូនទាំងអស់គ្នា keyword យើងបែងចែកជាពីរទី1គឺ keyword របស់ Google ដែល Google បានកំណត់ឲ្យ creator ម្នាក់ៗបង្កើតវីដេអូឬផលិតវីដេអូបំពេញទៅតាមតម្រូវការនៃ keyword ទាំងនោះឧទាហរណ៍ដូចជាពាក្យថា finance ឧទាហរណ៍ដូចជាពាក្យថា real estate ពាក្យទាំងអស់នេះគឺជាពាក្យដែល Google បានកំណត់ឲ្យយើងទាំងអស់គ្នាដែល Google បានកំណត់ថាប្រសិនបើអ្នកនរគ្នាធ្វើ content បែប real estate បែប financial អ្នកនរគ្នានឹងទទួលបាននៅ monetize CPM ប៉ុណ្ណា CPM តម្លៃខ្ពស់ CPM តម្លៃទាបគឺអាស្រ័យទៅនឹង keyword ដែល Google ជាអ្នកកំណត់ប៉ុន្តែចំណុចទី 2 គឺ keyword ដែលចេញពី channel របស់យើង keyword ដែលចេញពីវីដេអូរបស់យើង ឧទាហរណ៍ថាអ្នកទាំងអស់គ្នាដាក់ចំណងជើងគឺជា keyword នៃវីដេអូរបស់អ្នកទាំងអស់គ្នានៅក្នុងការកំណត់ keyword នៅក្នុងវីដេអូរបស់អ្នកទាំងអស់គ្នានៅក្នុងនេះខ្ញុំចែកជាពីរតូចទៅទៀតគឺ keyword ទៅលើ title និង channel keyword ឥឡូវនេះខ្ញុំនិយាយអំពី keyword ទៅលើ title អ្នកទាំងអស់គ្នាតែងតែប្រើប្រាស់ title ចំណងជើងរបស់អ្នកទាំងអស់គ្នា ឲ្យដូចទៅនឹងចំណងជើងរបស់គេអ្នកទាំងអស់គ្នាត្រូវចាំទៀតថាកាលណា keyword ដដែលច្រើនពេកវីដេអូរបស់អ្នកទាំងអស់គ្នាមិនអាចរែងកើតទេមិនអាច search ឃើញទេពីព្រោះឧទាហរណ៍ថាឥឡូវបើសិនជាអ្នកទាំងអស់គ្នាបង្កើត video ប្រភេទ primitive អ្នកទាំងអស់គ្នាសាកដាក់តែពាក្យថា primitive មកមនុស្សរាប់លាននាក់នៅលើពិភពលោក channel រាប់លាននាក់នៅលើពិភពលោកដែលគេប្រើពាក្យថា primitive ដូច្នេះនៅពេលដែលគេ search ពាក្យ primitive channel ច្បាស់ជា channel ធំៗហើយដែលចូលទៅលើគេ channel របស់អ្នកនរគ្នានឹងកប់ដោយឯងនេះខ្ញុំនិយាយអំពី keyword តែមួយតែប៉ុណ្ណោះគឺ primitive ប្រសិនបើអ្នកនរគ្នាចង់ឲ្យ channel របស់អ្នកនរគ្នាគេ search ឆាប់ឃើញ អ្នកនរគ្នាត្រូវរក keyword ថ្មី keyword ដែលគ្មានណាមាន keyword ដែលកម្រនឹងមានអ្នកដាក់ អ្នកនរគ្នានឹងសួរខ្ញុំថាអញ្ចឹង ខ្ញុំដាក់ keyword អីទៅបាទបើសិនជាខ្ញុំប្រើពាក្យ primitive អត់កើត
អ្នកទាំងអស់គ្នាគួរតែច្នៃពាក្យ primitive ហើយបូកទៅនឹងឃ្លាណាមួយផ្សេងទៀតឧទាហរណ៍ដូចជាខ្ញុំឃើញ channel ខ្លះគាត់ប្រើពាក្យថា primitive technology អ្នកខ្លះទៀត primitive lifestyle អ្នកខ្លះទៀត primitive home បាទគឺសុទ្ធតែជាពាក្យកន្លឹះដែលពាក្យ primitive នៅពីមុខប៉ុន្តែគាត់បន្ថែមនៅពាក្យ keyword របស់គាត់នៅពាក្យខាងក្រោយដើម្បីកុំឲ្យដូចគេនៅពេលដែលគេ search ពាក្យថា primitive អ្វីមួយនោះ channel របស់គាត់នឹងរែងទៅក្បែរគេអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាម្ដងហើយម្ដងទៀតថាការធ្វើវីដេអូឲ្យរែងវាមិនមែនជារឿងលំបាកនោះទេប៉ុន្តែសំខាន់រែងហើយគឺតើមានអ្នក view ឬក៏អត់ពីព្រោះវីដេអូដែលរែងមិនប្រកាសថាអាស្រ័យទៅលើ keyword ទេវារួមផ្សំទៅនឹង view ហើយនឹង keyword ប្រសិនបើវីដេអូរបស់អ្នកនរគ្នាមាន keyword ល្អប៉ុន្តែប្រសិនបើវីដេអូរបស់អ្នកនរគ្នាអត់មាន view ទាល់តែសោះនោះវីដេអូរបស់អ្នកនរគ្នាច្បាស់ជាមិនអាចផ្ទុះបាននោះទេមិនអាចរែង up បាននោះទេអញ្ចឹងចំណុចដែលសំខាន់ដែលខ្ញុំចង់បដោតទៅអ្នកនរគ្នាថ្ងៃនេះគឺចំណងជើងគឺជា keyword សំខាន់សម្រាប់អ្នកនរគ្នាចំណងជើងគឺជា keyword ដែលសម្រាប់ទាក់ទាញឲ្យគេคลิกទៅលើវីដេអូរបស់អ្នកនរគ្នាអញ្ចឹងចំណងជើងប្រសិនបើអ្នកនរគ្នា copy ចំណងជើងពីគេមកអ្នកនរគ្នាទូគួរតែកែហើយប្រើប្រាស់នៅ keyword ថ្មីណាមួយទៀតដើម្បីឲ្យគេសម្គាល់ថានេះគឺជា keyword សំខាន់សម្រាប់វីដេអូរបស់អ្នកនរគ្នាអ្នកនរគ្នាត្រូវដឹងទៀតថាអញ្ចឹងនៅពេលដែលវីដេអូរបស់អ្នកនរគ្នាណាមួយផ្ទុះឧទាហរណ៍ខ្ញុំលើកឧទាហរណ៍មួយថា channel Mr Beast បាទ Mr Beast នៅពេលដែលវីដេអូរបស់ Mr Beast ផ្ទុះ keyword អា keyword Mr Beast ហ្នឹងអា keyword Mr Beast ហ្នឹង Google នឹងចាប់យក keyword ហ្នឹងទុកតែម្ដងអានឹងគឺជា keyword ដែលមនុស្សជាអ្នកបង្កើតឡើងសាប់ទាន់នេះបងប្អូនទាំងអស់គ្នាឧទាហរណ៍ដូចខ្ញុំឃើញ channel របស់ V Pro Game នៅពេលដែលវីដេអូរបស់ V Pro Game ចាប់ផ្ដើមផ្ទុះនៅពេលដែល channel វីដេអូរបស់ V Pro Game ចាប់ផ្ដើម grow គឺ Google ចាប់យកពាក្យថា V Pro Game ចាប់យកពាក្យហ្នឹងគឺជា keyword ដូច្នេះបងប្អូនដែលគាត់ផលិតហ្គេមក្រោយៗមកទៀតឲ្យតែគាត់ដាក់លេងហ្គេម channel របស់គាត់ហ្គេមគាត់តែងតែ take ឲ្យ V Pro Game take ពាក្យ V Pro Game take ពាក្យ V Pro Game ដើម្បីឲ្យវីដេអូរបស់គាត់រេងទៅក្បែរ V Pro Game អាហ្នឹងដែលខ្ញុំចង់បញ្ជាក់ថាអ្នកទាំងអស់គ្នាគួរតែប្រើប្រាស់ keyword ណាមួយសម្រាប់ channel របស់អ្នកទាំងអស់គ្នាដើម្បីឲ្យ channel របស់អ្នកទាំងអស់គ្នាមាន keyword មួយឲ្យ YouTube ចាប់ឲ្យ YouTube ចាប់ឲ្យបានច្បាស់ថាchannel របស់អ្នកនរគ្នាមាន keyword អ្វីអ្នកនរគ្នាខ្លះទៀតថាស្រួលណាបើសិនបើចង់ឲ្យរែងចង់ឲ្យវីដេអូរែង up គឺយើងប្រើតែឈ្មោះរបស់យើងទៅគឺវីដេអូរែង up ហើយពិតជាត្រឹមត្រូវដោយសារតែឈ្មោះរបស់យើងភាគច្រើនកម្រមានអ្នកប្រើហើយពាក្យទាំងអស់ហ្នឹងគឺសុទ្ធតែជាពាក្យថ្មីថ្មីដែលនៅពេលដែលគេ search ផាច់ទៅគឺប៉ះឈ្មោះរបស់យើងតែម្ដងប៉ុន្តែអ្នកនរគ្នាត្រូវចាំថានៅពេលដែលអ្នកនរគ្នាប្រើឈ្មោះអ្នកនរគ្នាមិនមែនថាមិនល្អទេអ្នកនរគ្នាអាចប្រើឈ្មោះអ្នកនរគ្នាជាមួយបានលាយទៅជាមួយបានប៉ុន្តែរែងគឺរែងបានតែជាចង្កោមនៃវីដេអូរបស់អ្នកនរគ្នាទេបានន័យថា search ទៅឃើញមកមែនប៉ុន្តែសិតតែវីដេអូរបស់អ្នកនរគ្នាអត់មានវីដេអូរបស់គេធំធំទេអញ្ចឹងបានខ្ញុំចង់ឲ្យអ្នកនរគ្នាបង្កើត keyword មួយដើម្បីឲ្យអ្នកនរគ្នាដាក់ keyword ហ្នឹងទៅគឺឧទាហរណ៍ដូច primitive technology ដែលខ្ញុំបានលើកឧទាហរណ៍អញ្ចឹងឧទាហរណ៍ primitive lifestyle អញ្ចឹងនៅពេលដែលគេ search ប៉ះពាក្យ primitive ឬ primitive lifestyle វីដេអូរបស់អ្នកនរគ្នានឹង rank up ទៅក្បែរវីដេអូ primitive របស់ channel ធំរបស់គេណាអាហ្នឹងគឺជាចំណុចមួយដែលខ្ញុំចង់លើកឡើងនៅថ្ងៃនេះពាក្យថា keyword គឺជាចំណងជើងដែលដាក់ថ្មីផ្លែកមិនឲ្យដូចគេឬក៏ស្រដៀងនឹងគេដែលនៅពេលដែលវីដេអូរបស់យើងផ្ទុះនៅពេលដែលវីដេអូរបស់យើង rank up គឺ Google នឹងចាប់យក keyword ហ្នឹងអញ្ចឹងនៅពេលដែលគេ search keyword ហ្នឹងនឹងចូលវីដេអូរបស់យើងឡើងទៅអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញថាវីដេអូដែលរែងឬមិនរែងគឺវាអាស្រ័យទៅនឹង keyword វាអាស្រ័យទៅនឹង view ពីរករណីនេះគឺជារឿងដែលសំខាន់កាលណាវីដេអូរបស់អ្នកនរគ្នា keyword ល្អរែងបានល្អប៉ុន្តែសំខាន់មានអ្នក click view អត់ប្រសិនបើវីដេអូរបស់អ្នកនរគ្នាអត់មានអ្នក click view ទេអ្នកនរគ្នារែងប៉ុណ្ណាក៏ដោយក៏វីដេអូរបស់អ្នកនរគ្នានៅតែមិនអាចមាន view បានដែរ view មានឬក៏អត់ view កើនឬក៏អត់ម៉ោងកើនឬក៏អត់គឺអាស្រ័យទៅលើការ click របស់ viewer របស់អ្នកនរគ្នា
អាស្រ័យទៅលើប្រវែងនៃការមើលរយៈពេលនៃការមើលទៅលើវីដេអូរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបើសិនជាវីដេអូរបស់អ្នកទាំងអស់គ្នាមាន view កាន់តែច្រើនណាមាន view កាន់តែច្រើនណាវីដេអូរបស់អ្នកទាំងអស់គ្នាគឺកាន់តែរេងកាន់តែរេងគឺអូតូម៉ាទិកចឹងតែម្ដងហើយអ្នកមើលចឹងទៀតដែរប្រសិនបើគាត់ចូលទៅកាន់ platform របស់ YouTube នៅពេលដែលគាត់បើកមកគាត់ឃើញវីដេអូរបស់ហ្នឹង 5K ឬ 10K គាត់ចង់ចុចមើលហ្មងគាត់មិនបាច់មើលចំណងជើងទេគាត់ចង់ចុចមើលវីដេអូរបស់អ្នកនរគ្នាគាត់ចង់ចុចថាតើមិនបាន view ច្រើនម្ល៉េះអញ្ចឹងពេលដែលគាត់ចុចមកផាច់ទៅហ្នឹងគឺបានមក view ទៀតបាទឃើញទេអ្នកនរគ្នាបាទហើយបងប្អូនខ្លះទៀតគាត់ថាគាត់មិនចាំបាច់ប្រើ Tage ក៏គាត់អាចក៏វីដេអូរបស់គាត់ផ្ទុះដែរគាត់មិនចាំបាច់ប្រើ keyword ក៏វីដេអូរបស់គាត់ផ្ទុះដែរបាទពិតជាត្រឹមត្រូវពិតជាត្រឹមត្រូវការប្រើប្រាស់ keyword គឺជាការជំនួយមួយណាបងប្អូនប្រើប្រាស់ keyword ក៏ល្អបងប្អូនមិនប្រើប្រាស់ keyword ក៏ល្អប៉ុន្តែការប្រើប្រាស់ keyword សម្រាប់បងប្អូនថ្មីថ្មីដែល channel តូចតូចគឺវាជារឿងដែលត្រឹមត្រូវនៅពេលដែល channel របស់យើងមាន view ច្រើនហើយអ្នកនរគ្នាមិនចាំបាច់ប្រើប្រាស់ keyword ក៏បានដែរប៉ុន្តែជាទូទៅចំណុចសំខាន់គឺចំណងជើងពីព្រោះចំណងជើងគឺជា keyword មួយសម្រាប់ធ្វើឲ្យវីដេអូរបស់អ្នកនរគ្នាផ្ទុះឬក៏ធ្វើឲ្យវីដេអូរបស់អ្នកនរគ្នាមិនផ្ទុះចំណងជើងគឺអាចធ្វើឲ្យវីដេអូរបស់អ្នកនរគ្នាមាន view ឬក៏មិនអាចធ្វើឲ្យវីដេអូរបស់អ្នកនរគ្នាមាន view អញ្ចឹងចំណុចត្រឡប់មកវិញខ្ញុំសូមសង្ខេបឡើងវិញបន្តិចនៅអ្វីដែលខ្ញុំបានបញ្ជាក់ជូនអ្នកនរគ្នា keyword គឺជាពាក្យកន្លឹះមួយគឺជាពាក្យផ្លែកមួយគឺជាពាក្យពិសេសមួយសម្រាប់សម្គាល់ channel របស់អ្នកនរគ្នាសម្រាប់សម្គាល់វីដេអូរបស់អ្នកនរគ្នាកាលណាអ្នកនរគ្នាដាក់ keyword ឲ្យបានល្អដាក់ keyword ឲ្យបានត្រឹមត្រូវអ្នកនរគ្នាវីដេអូរបស់អ្នកនរគ្នាមាន view ទៀតវីដេអូរបស់អ្នកនរគ្នាគឺកាន់តែផ្ទុះកាន់តែ reach កាន់តែ suggest YouTube កាន់តែ suggest ហើយចំណុចទី2គឺអ្នកនរគ្នាត្រូវទៅដាក់ channel keywordchannel keyword អ្នកនរគ្នាចូលទៅក្នុង YouTube Studio ហើយអ្នកនរគ្នាចូលទៅក្នុង setting អ្នកនរគ្នាចូលទៅក្នុង channel អ្នកនរគ្នាប្រើប្រាស់ keyword មកតើ channel របស់អ្នកនរគ្នាចង់និយាយពីអី keyword អីអ្នកនរគ្នាដាក់ keyword ហ្នឹងមកប៉ុន្តែខ្ញុំសូមបញ្ជាក់ថា keyword កាលណាយើងប្រើប្រាស់ keyword ដូចគ្នាច្រើនពេករាប់ពាន់រាប់លាន channel ដែលប្រើប្រាស់ keyword តែមួយនៅពេលដែលគេ search គឺ channel របស់យើងដែលជា channel តូចនៅក្រោមគេកប់បាត់ហើយអញ្ចឹងអ្នកនរគ្នាព្យាយាមរក keyword និងពាក្យកន្លឹះអ្វីថ្មីថ្មីប្លែកប្លែកដើម្បីយកមកដាក់ជាការសម្គាល់ channel របស់អ្នកទាំងអស់គ្នាឧទាហរណ៍ដូចឈ្មោះអ្នកនរគ្នាអ្នកនរគ្នាអាចប្រើបានបន្ទាប់មកទៀតខ្ញុំនិយាយពី tag គ្រាន់តែជាការភ្ជាប់វីដេអូរបស់យើងទៅនឹងវីដេអូរបស់គេតែប៉ុណ្ណោះឧទាហរណ៍អ្នកនរគ្នាធ្វើ channel primitive អ្នកនរគ្នា tag ពាក្យថា primitive នៅពេលដែលគេ search primitive ឬក៏ channel primitive ធ្វើឲ្យវីដេអូរបស់យើងអាចរេងៗទៅក្បែរក្បែរគេ tag គឺភ្ជាប់ channel របស់យើងភ្ជាប់វីដេអូរបស់យើងទៅនឹងវីដេអូរបស់គេភ្ជាប់ link របស់យើងទៅនឹង link វីដេអូរបស់គេប៉ុន្តែគេមើលឬមិនមើលគឺអាស្រ័យទៅលើគេណាអូខេវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំចែករំលែក keyword មានប៉ុណ្ណឹងសម្រាប់បងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូរបស់ខ្ញុំមួយនេះគឺជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាអាចយកទៅប្រើប្រាស់ហើយអ្នកនរគ្នាអាចពិចារណាថាតើអ្នកនរគ្នាគួរប្រើប្រាស់ keyword អីដើម្បីកុំឲ្យជន់ជាមួយនឹង keyword គេច្រើនពេកដើម្បីឲ្យ YouTube search គឺឆាប់ឃើញវីដេអូរបស់យើងណាហើយអ្នកនរគ្នាត្រូវចាំទៀតថាវីដេអូដែលរេងឬមិនរេងអាស្រ័យលើកត្តា2ទី1គឺ keyword search និងទី2គឺអាស្រ័យទៅលើ view បើវីដេអូរបស់អ្នកនរគ្នាអត់ view គឺវីដេអូរបស់អ្នកនរគ្នាអត់អាចរេង up បានទេដូចតែខ្ញុំឧស្សាហ៍និយាយថាវីដេអូដែលមាន view វាទាល់តែវីដេអូហ្នឹងមាន view ជាមុនសិនទៅវីដេអូនេះរីក view តែតាមក្រោយចង់បញ្ចប់ខ្ញុំដាក់វីដេអូ2នៅបន្ទាប់នេះទៅទៀតអ្នកនរគ្នាអាចសិក្សាស្វែងយល់ទៅវីដេអូរបស់ខ្ញុំគន្លឹះក៏ដូចជាបច្ចេកទេសផ្សេងៗនៅក្នុងការប្រើប្រាស់ keyword នៅក្នុងការប្រើប្រាស់ tag នៅក្នុងការប្រើប្រាស់បច្ចេកទេស YouTube តាមរយៈវីដេអូរបស់ខ្ញុំជាច្រើនទៀតនៅក្នុង link description ខាងក្រោមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយសង្ឃឹមថាថ្ងៃនេះគឺអ្នកនរគ្នានឹងច្បាស់ហើយអំពី keyword អរគុណអ្នកនរគ្នាយើងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីថ្មីជាបន្តទៀត